លក្ខណៈសម្បត្តិទាំង5របស់មនុស្សល្អដែលត្រូវតែមានទី1គឺអ្នកត្រូវតែស្គាល់អំពើល្អទី2គឺអ្នកត្រូវតែស្រឡាញ់អំពើល្អទី3គឺអ្នកត្រូវតែដាំបណ្ដុះអំពើល្អដាំបណ្ដុះនៅក្នុងខ្លួនរបស់អ្នកនៅអំពើល្អទី4អ្នកត្រូវតែការពារអំពើល្អនោះទី5អ្នកត្រូវតែពង្រីកនៅអំពើល្អនោះទាល់តែអ្នកគោរពលក្ខខណ្ឌទាំង5នេះទើបអ្នកខ្លាយទៅជាមនុស្សល្អប៉ុន្តែដើម្បីយកលក្ខណៈទាំង5នេះទៅដាក់ឲ្យស្អិតនៅក្នុងបេះដូងរបស់មនុស្សម្នាក់គេអត់អាចបដៅនឹងថាសូមអ្នកមើលលក្ខណៈសម្បត្តិរបស់មនុស្សល្អទាំង5រួចហើយអ្នកយកទៅដាក់ឲ្យស្អិតនៅក្នុងបេះដូងរបស់អ្នកការដាក់បណ្ដោគេមិនធ្វើបែបហ្នឹងទេព្រោះវាមិនមែនដូចអ្នកខ្សែធម៌សប្ងៃគាត់និយាយថាយើងត្រូវចេះធ្វើអំពើល្អពេលយើងធ្វើការងារអីយើងត្រូវយកបញ្ញាមកគិតពិចារណានេះគ្រាន់តែលើគាត់និយាយបែបហ្នឹងយើងអាចដឹងថាលោកគ្រូជាអ្នកបង្រៀនហ្នឹងគឺគាត់មានភាពល្ងងថ្លៃខ្លាំងណាស់គាត់មិនសមបំពេញលក្ខណៈជាគ្រូបង្រៀនទេគាត់គ្មានគុណសម្បត្តិគ្រប់គ្រាន់ជាគ្រូបង្រៀនទេដើម្បីដាំបណ្ដុះអ្វីមួយចូលទៅក្នុងសម្ដានរបស់មនុស្សគេមានវិធីរបស់គេវិធីល្អបំផុតគឺធ្វើឲ្យមនុស្សនឹងបានយល់អំពីគុណសម្បត្តិនៃលក្ខណៈណាមួយដែលគេចង់យកទៅបណ្ដុះនៅក្នុងចិត្តរបស់គេឲ្យគេពិចារណាឃើញថាខ្លួនគេចង់គេស្រឡាញ់គេចង់ឲ្យលក្ខណៈសម្បត្តិនឹងវាដុះនៅក្នុងចិត្តរបស់គេដូច្នេះអ្នកពន្យល់ឬអ្នកដាំបណ្ដុះគឺជាមនុស្សដែលមានវ័យគឺជាមនុស្សដែលជាមនុស្សដែលយល់អំពីចិត្តសាស្ត្រពីព្រោះកាលណាគេមិនយល់ពីចិត្តសាស្ត្រគេមិនយល់អំពីលក្ខណៈរបស់ចិត្តវិទ្យាសាស្ត្រសិក្សាទៅលើចិត្តទេគេមិនអាចតាំងគុណធម៌ដែលគេចង់តាំងទៅក្នុងផ្ទៃចិត្តរបស់មនុស្សនៅក្នុងសង្គមបានទេពួកយើងកំណត់បុគ្គលិកលក្ខណៈរបស់មនុស្ស5យ៉ាងដែលយើងចាត់ទុកថាជាមនុស្សល្អរួចហើយវាមានវិធីក្នុងការតាំងបណ្ដុះនៅគុណធម៌ទាំង5លក្ខណៈនេះទៅក្នុងសន្តានចិត្តរបស់ជាពិសេសគឺបុលគឺពួកបាក់តេរីដែលយើងចង់យកទៅដាក់នៅក្នុងសង្គមដើម្បីពង្រីកគំនិតពង្រីកទស្សនៈពង្រីកគំរូជីវិតថ្មីដើម្បីឲ្យបានសង្គមអនាគតមួយដែលយើងចង់បាននេះគឺជារបៀបនៃការធ្វើដែលវិញ្ញាណបរិបទពិភពលោកគេបានធ្វើដើម្បីកែសង្គមរបស់គេឥឡូវយើងគិតពិនិត្យអំពីលក្ខណៈ5យ៉ាងរបស់បុគ្គលដែលចាត់ទុកថាជាមនុស្សល្អលក្ខណៈទាំង5យ៉ាងរបស់បុគ្គលដែលគេចាត់ទុកថាជាមនុស្សល្អរបស់អ្វីក៏ដោយណាបងប្អូននៅក្នុងលោកនេះវាមានតូចបន្ទាប់វាមានតូចបន្ទាប់រហូតដល់តូចឡើងវាមានធំវាមានតូចចន្លោះពីធំណាស់ធំបំផុតទៅដល់តូចបំផុតវាមានអត្តបន្តបន្ទាប់គ្នារបស់ឯកដោយក្នុងលោកនេះអញ្ចឹងមនុស្សល្អវាមានអល្អបំផុតវាមានអល្អណាស់វាមានអល្អគួរសមវាមានអល្អវាមានអល្អដែរវាមានអញ្ចឹងប៉ុន្តែបើវាគឺជាមនុស្សល្អវានៅលើវិទ្យានឹងទោះបីជាវាមិនមែននៅមុខគេកំពូលក៏ប៉ុន្តែវានៅលើវិទ្យានឹងបន្តស្ទួយនេះមនុស្សល្អមិនអាចល្អស្មើគ្នាបានទេប៉ុន្តែគេអាចចាត់ទុកថាបុគ្គលនឹងក៏ជាមនុស្សល្អដែរពីព្រោះគាត់នៅលើវិទ្យានឹងហើយយើងចង់ដាក់បន្ទុកមនុស្សល្អនៅក្នុងសង្គមជាតិរបស់យើងដូច្នេះការបំពាក់បំពន់នៅដួងចិត្តនៅគុណសម្បត្តិដែលជាមនុស្សល្អនៅក្នុងដួងចិត្តរបស់ពលដែលជាអ្នកពង្រីកគំនិតពង្រីកគំរូនៃជីវិតថ្មីគឺជាការចង់បានគ្រាន់តែរឿងទី1នេះណាបងប្អូនពិបាកនឹងមនុស្សអាចនឹងបានសម្រេចនៅបុគ្គលិកលក្ខណៈទី1នេះផងបើបងប្អូនមិនបានសម្រេចនៅបុគ្គលិកលក្ខណៈទី1ផងសួរថាតើបងប្អូនធ្វើម៉េចនឹងអាចសម្រេចបុគ្គលិកលក្ខណៈទី2ទី3ទី4និងទី5ទៅខាងមានមនុស្សច្រើនណាស់បងប្អូនណាដែលឆ្លងអត់ផុតឲ្យលក្ខណៈទី1នឹងមកលក្ខណៈទី1នៃមនុស្សល្អគឺស្គាល់អំពើល្អគាត់ក៏ស្គាល់អំពើល្អនឹងចាប់ផងណាបងប្អូន
Tuy có đơn trong vậy thằng nào chứ, rồi có ở quay của thằng một đồ đi. Tuy nhiên không bằng hết, nâng nhiên tôi bằng hết. Lúc vậy lúc ta, mình lúc mai thì thằng này. Đang có tất ngay phải nhà hỏng. Con mơ khơi ta là con không thì. Các kế con đang thành nấn mà vừa rồi. Lôi kế con đang thành nấn mà vừa rồi. Con đang cả con kia đó này. Mình lúc là ngôn nhiên phải nhà tình đấy. Đang cả là bằng chân. Con ơi chăm mơ lúc đi nào nữa. Nhôm nó nhôm. Bà nhôm trong hơi thì mình định đó. Ta nhôm ta cặp kì. Ta sẵn lạc kì. Ta lôi con kì. Ta mà luôn chẳng cái hai mình định cái nhuộm. Ốc tế nó nhuộm nỏ. Nó nhuộm nỏ. Ốc tế nó nhuộm nỏ. Nó định chứ. Vì lúc ấy cú nâng á. Quát bài nhà về ốc này. Ta liên quan một chân. Rồi trong thực hóa có dễ cho nó này nâng này. Có dễ ha. Con cho bạn thành công là cả họ. Cho bạn thành công kia chi chuẩn họ. Cho bạn thành công kia đồng lục đầy thủy họ. Con hoạt ảnh đốt thiết ở bệnh viện rộng mơ. Rồi hết bệnh viện rộng thang. Nhóm ọc trọng bạn đi. Con thiết rộng sát tạ là con ạc rộng đốt thiết không. Rồi hết con xua bệnh viện rộng thang. Ta con ơn trọng bạn là lần họ. Anh nâng kia tốt bằng nghiên thay mặt tay ấy. Ta bị ọc con nghiên chân là đấy nè. Vì ọc con có lòng tư ạc rộng là ăn thực không hết á. Kế bà liên tôn cho mày ta. Ở trong thực hóa còn dòng điện nâng. Từng vậy thì vui mà nước bình quay cả hai này. Mà nước lắc chân trôi mà chua cả hai này. Hai ta xuôi hình chân. Bông ơn cho là kê chi toàn bông ơn ở. Bông ơn cho là kê bông ở lùi ở. Bông ơn cho là kê đồng đốt đầy lì ở. Bông ơn cho là duyên nơi đầy mai ở. Bông ơn cho mình chẳng. Bông ơn bác nào là kê tử. Chắc là bông ơn đấy. Bác liên đó ảnh bớt liên đấy. Nghĩ so với việc ảnh người thằng. Rồi anh ta ổng bơ là ổ. Nên ổng bơ ảnh rộng nâng đấy. Còn ổng tầm xoàng thôi. Nên là lúc xa nó bông ổn. Ốc xoàng cắt ổng tầm nặng cao đi vui. Đó cái nó dành dần. Mà đâu là ổ. Tuy nhiên là ổ. Tuy nhiên là ổ cua đấy. Là ổ bằng cua. Là ổ cua xong đấy đó. Tuy nhiên là ổ nát. Tuy nhiên là ổ bà xá. Bằng cái. Quất tư kiêm luôn là ổ đầy khẳng. Tầm bông ai bằng phật. Ai chừng con nó sầm bằng là bằng đùi ổ. Cứ nhạc rơi cái quá ông bơ lỗ. Quá ông bơ lỗ mình xuôi mà bạn nó bằng ổn. Nhạc răng ốc tầm quá thảo mách khai tầm xuôi lỗ không. Úc kia họ kia xuôi thảo. Nông trong nào con là sầm bằng là bằng đúng hết. Đa dừng thảo thạc con là thoa là bằng đúng. Tá con là thoa môi ná không chìm kì. Nít cứ chia ông bơ lỗ. Nít cứ chia con là thoa. Tá nông chỉ mất con nơi là bằng nè. Nhạc phân con mơ.ถ้ามันรู้ว่าแต่เย็นคนละทอทุ่มทีเดียวกับคนนั้นคนละทอแต่กลัวแต่เอาเล็กมวยหนึ่งน้องอย่างเราคนละทอแต่ออกกายไปใส่นี่คือการชัวสมรู้ดันไปแก้คาถาบอกโอนความเบอร์หล่อการพิจารณาว่าเยอะของโอนการตกลงของเดิมคือเกี่ยวกับคนละทอทุ่มบางคนละมันทุ่มนั่นมันรู้ว่าการนำเงินการตกลงของเดิมมันรู้นั่นเงินคนละทอทุ่มหนักบางคนเลยบางคนปีนร่วมนำไปบังการในการตัวของเราบุยเพียงแต่ประกอบกับเอาคนละทอนดอกได้ยินอย่างครั้งขนมเยี่ยมเนี่ยเกี่ยวไว้บุยตู้เกี่ยวหอขนมเยี่ยมเนี่ยกินเนี่ยเงินเลยเกินกี่กี่ขนมเยี่ยมเนี่ยกินเนี่ยเงินเลยอาช่วยเนี่ยแบบใดบ้างมันเกินกี่กี่ดิตาการตะกุนของเราเราเนี่ยตาเนี่ยเราช่วยNhạc nhân là tập hết ai vui kê từ ta Bằng tay Ta nhạc nhân cao tập tuần còn tới Không nhiễm nhạc nhân với bằng đàn tài vì thế Kế tôi là giảm hảo Không nhiễm nhạc Thì nhạc bạn được tôi Nơi ca kho thì nhạc được đầy máu Với hai nhạc được bạn được Ta nhạc nhân cao tập tuần còn tới Không nhiễm thì nhạc bạn được tôi Nơi tôi được sẵn đầy lên kho trồn máu Ta nhạc được tôi mắt của lòng từ mình Không nhiễm nhạc thì nhạc bạn tôi còn máu Ta nhạc được tôi còn tới nhà mình Không nhiễm nhạc thì nhạc đăng quân kê Không nhiễm nhạc thì nhạc bàn con trao Vì môi nhạc ở đây Ta nhạc nhân ca của tôi con trời đại tỷ Ca của tôi con trời cứ việc con là con không mà con rồi mà mình lúc á là nhân ca của tôi con trời nó bọc ổn Việc toán là bọc ổn nên ngắt tay tại đây kinh Hạ tám Mặt ngày nâng Ánh bán của tôi con trời Sóc ba chàng Không nhiễm ánh thì nhạc đặc biệt quan Không tôi thôi này Tăng cái đứa là ăn của ao từ đây tập bốc
គេទូរស័ព្ទមកអញនឹងបានឆាយទូរស័ព្ទនឹងនៅពេលឆាយមកបកគលនេះអញគួរតែទៅវិញបកគលនេះអញមិនគួរទេហេតុអីបានអញមិនគួរទេហេតុអីបានអញត្រូវតែត្រឡប់ទៅវិញតើអញត្រូវឆ្លើយតបជាមួយនឹងបកគលនេះយ៉ាងម៉េចថ្ងៃមិញអញហាក់បីដូចជាមានពាក្យសម្ដីអីមិនស្រួលចំពោះបកគលនេះតើអញគួរសំទោសបកគលនេះដែរទេការទទួលខុសត្រូវក្នុងនាមយើងបានធ្វើអ្វីមួយតែពាក់ព័ន្ធក្នុងសង្គមមនុស្សដែលមានការទទួលខុសត្រូវណាបងប្អូនមនុស្សហ្នឹងណាតើតែមុននឹងដេកទៅចេះតែត្រេះនេះពីយ៉ាងណាតើខ្លួនមានកំណត់អ្វីខ្លះខ្លួនបានធ្វើអ្វីខ្លះនៅថ្ងៃនេះគួរឲ្យពេញចិត្តតែជាការកែលម្អនៅកំហុសឆ្គងរបស់ខ្លួនមួយថ្ងៃតើខ្លួនបានកែលម្អអ្វីខ្លះដើម្បីឲ្យខ្លួនខ្លាយទៅជាមនុស្សដែលមានការទទួលខុសត្រូវអញ្ចឹងបានតាមការពិចារណារបស់ខ្ញុំយល់ថាគុណធម៌ធំជាងគេរបស់មនុស្សគឺការទទួលខុសត្រូវប៉ុន្តែមានមនុស្សច្រើនណាស់បងប្អូនអត់ស្គាល់អានឹងថាជាគុណធម៌ធំទេហើយបើគេនិយាយក៏និយាយតាមគ្នាដែរប៉ុន្តែគេអត់បានយល់ឲ្យដល់ដោយខ្លួនគេថាហើយអ្វីបានគេចាប់ទុកថានឹងជាគុណធម៌ធំពលតែរស់នៅក្នុងសង្គមតែអ្នកយល់ល្អថាជារឿងត្រឹមត្រូវណាជាគុណធម៌ដែលអ្នកត្រូវទទួលខុសត្រូវអ្នកត្រូវការពារសង្គមអ្នកមានចំណាយក្នុងការដឹងឮនឹងសង្គមបើអ្នកណាជាមនុស្សដែលមានចាំជ្រុលអ្នកមិនអាចធ្វើជាប្រមុខនៃចលនាមួយក្នុងការនាំអាតដើម្បីបោសសម្អាតសង្គមដើម្បីដោះស្រាយបញ្ហាសង្គមយ៉ាងហោចបំផុតក៏អ្នកត្រូវស្ដាប់រយូអ្នកត្រូវអានប្រសែអ្នកមិនត្រូវទៅសំណងក្នុងវត្តទេពីព្រោះយើងទាំងអស់គ្នារស់នៅលើទឹកដីជាមួយគ្នាតើគ្រូធម្មវិជាដែលបានដល់មូលដ្ឋានក្នុងការវិចារណាចិត្តឲ្យយាយដែលរស់នៅក្នុងសង្គមរួចហើយគាត់ទៅសំណងទៅសោះមិនបាច់ព្រះសម្មាសម្ពុទ្ធថាយើងពិចារណាពួកយើងមនុស្សជាមានគោលដៅយើងពិចារណាតើយាយទាំងអស់នឹងគាត់មានដឹងថាការដែលសំណងយកមួយតែខ្លួននឹងជាអំពើអាក្រក់ហើយតែខ្ញុំនិយាយថាគាត់តែស្គាល់ថាស្អីល្អស្អីអាក្រក់ទៅវាចាប់ផងប៉ុន្តែគ្រូធម្មវិជាសម្ងាយពេលណាគាត់ប្រាប់យាយទេថាសូមលោកយាយលោកតាធ្វើអំពើល្អរួចហើយវាចាក់អំពើអាក្រក់ដល់ពេលគាត់រត់មកអំពើល្អត្រូវចេះធ្វើបន់ធ្វើទៀនឃើញទេវាគ្រោះទៀតមែនតើអំពើអាក្រក់កុំកាប់គេកុំលួចគេកុំលួចប្រពន្ធគេកុំបាត់គេកុំជក់គ្រឿងញៀនកុំធ្វើបាបម្ដាយកុំធ្វើបាបឪពុកវាគ្រោះទៀតណាស់ពីព្រោះធម្មជាតិក្នុងโลกនេះវាមានអាធំវាមានអាកុសលតមកមនុស្សដែលមានផ្នែកបញ្ញាមើលអលអត្តបណ្ឌនាឃើញអារឿងធំវត្តនិយាយមកគឺវាមកយើងស្គាល់មកពីព្រោះផ្នែកយើងមើលអលអត្តឃើញប៉ុន្តែបុគ្គលដែលមានផ្នែកអាចមើលអាធំឃើញមិនប្រកាសថាគេអាចមានផ្នែកមើលអលអត្តឃើញទេប៉ុន្តែបើគេមានផ្នែកមើលអលអត្តឃើញច្បាស់ណាស់តែផ្នែកគេអាចមើលអាធំឃើញការបង្កើតសមត្ថភាពនៃគួរក្បាលដើម្បីផ្នែកស្រុកគេដែលគេធ្វើតាមដំណើររបស់ប្រទេសគឺគេធ្វើអញ្ចឹងគេដល់មូលដ្ឋានក្នុងការផ្នែកនេះឲ្យមនុស្សឲ្យដឹងថាស្អីគេស្អីជាពិសេសគឺអារបស់ដែលមានស្រៀងគ្នាដូចលាហើយផ្សេងនឹងមានស្រៀងគ្នាណាដូច្នេះអ្នកបញ្យល់ត្រូវចេះបញ្យល់អំពីលក្ខណៈដែលខុសគ្នាទីដើម្បីឲ្យមនុស្សនឹងមានសមត្ថភាពក្នុងការវែងញែកធម្មសញ្ញារបស់មនុស្សគឺមានពីកំណើតប៉ុន្តែកាលណាយើងអត់ទំនៀមយើងអាចមើលឃើញភាពខុសគ្នាតែរបស់ខ្លួនទៀតទេប៉ុន្តែបើយើងទំនៀមទៅមុតយកទៅបាត់ទៀតទំនៀមកាន់តែមុតទំនៀមកាន់តែមួងទំនៀមកាន់តែយូរឧស្សាហ៍ទំនៀមគួរក្បាលរបស់យើងវាកាន់តែមុតទៅមកទៅយើងត្រូវការកត្តាសក្តានុពលភាពរបស់យើងឲ្យអស់សមត្ថភាពក្នុងភាពយើងជាមនុស្សពួកយើងចង់តាមបំដកនៅមនុស្សដែលមានគំរូដូចយើងចង់បានដើម្បីបង្កើតសង្គមអនាគតមួយដែលយើងស្រមៃថាជាសង្គមមួយដែលពលរដ្ឋទាំងអស់គ្នារស់នៅក្នុងសង្គមនឹងពោពេញទៅដោយផាសុកភាពអញ្ចឹងបានជាយើងចង់តាមបំដកក្រុមរបស់យើងដែលជាពួកបាក់តេរីដែលត្រូវពង្រីកកម្រិតហ្នឹងឲ្យបាននៅគំរូសង្គមថ្មីគំរូជីវិតថ្មីគំរូនៃការគិតថ្មីហើយឲ្យគេដឹងអំពីតួនាទីរបស់គេក្នុងការពង្រីកកម្រិតពង្រីកទស្សនៈពង្រីកគំរូនៃការគិតដើម្បីបង្កើតសង្គមអនាគតមួយដែលយើងចង់បានយើងចង់កសាងពលដែលជាអ្នកពង្រីកគំនិតឲ្យមានគុណសម្បត្តិខ្លាយទៅជាមនុស្សល្អតាមគំរូនៃការយល់របស់យើងយល់ថាត្រូវបំពេញលក្ខខណ្ឌ5យ៉ាងទី1គឺស្គាល់អំពើល្អទី2គឺស្រឡាញ់អំពើល្អទី3
គឺដាក់បណ្ដោះអំពើល្អទី4ការពារនិងទី5គឺពំពេញការចុកចាញ់ចំពោះអំពើអាក្រក់បងប្អូនដឹងថានឹងជាគុណវិបត្តិដែរទេតែគុណវិបត្តិគេហៅអំពើអាក្រក់អំពើអសកម្មហ្នឹងអ្នកខ្លះគាត់ថាគុណវិបត្តិគឺអត់ដឹងថានឹងអំពើអាក្រក់តែនៅក្នុងគុណវិបត្តិគេហៅថាអំពើអាក្រក់ហើយពីព្រោះអំពើអសកម្មវានាំទៅដល់ការមិនរីកចម្រើនការចុកចាញ់អំពើអាក្រក់អ្នកខ្លះគាត់ថាយើងជាមនុស្សល្អរឿងអីយើងទៅពាក់ព័ន្ធនឹងអ្នកដទៃគេធ្វើអីទៅទៅនេះក៏បញ្ជាក់ឲ្យឃើញថាគាត់អត់ស្គាល់ថាស្អីល្អតែបងតែខ្ញុំនិយាយថាមនុស្សល្អណាដើម្បីឲ្យប្រព្រឹត្តអំពើល្អបានអាផ្លូវទ្វារទី1របស់វាគឺគាត់តែអ្នកស្គាល់ថាស្អីល្អស្អីអាក្រក់ហ្នឹងបើអ្នកទៅនិយាយការពារតែអំពើអាក្រក់អ្នកមិនបានបំពេញកាតព្វកិច្ចក្នុងនាមជាមនុស្សល្អពីព្រោះអ្នកមិនយល់ថាស្អីល្អស្អីអាក្រក់តើអ្នកកសាងសង្គមមួយឲ្យពលរដ្ឋទាំងឡាយទៅជាមនុស្សល្អយ៉ាងម៉េចអញ្ចឹងការពេញញែកឲ្យប្រជាពលរដ្ឋទាំងបានស្គាល់ស្អីទៅល្អស្អីទៅអាក្រក់ហ្នឹងគឺជាកិច្ចការចាំបាច់ណាស់បងប្អូនបង្កើនសមត្ថភាពនៃការវែងញែករបស់មនុស្សឲ្យយល់ថាស្អីល្អស្អីអាក្រក់មានកតមួយគេនិយាយថាបើអ្នកមិននៅក្នុងផ្នែកនៃដំណោះស្រាយអ្នកពិតជាអ្នកបង្កើតបញ្ហាហើយបើអ្នកមិនមែននៅក្នុងផ្នែកនៃដំណោះស្រាយអ្នកគឺបញ្ហាហ្នឹងទាំងអស់បញ្ហាល្មិចបញ្ហាក៏ខ្ញុំបង្កើតបញ្ហាក៏ខ្ញុំអត់បង្កើតដំណោះស្រាយក៏ខ្ញុំអត់ធ្វើខ្ញុំគួរតែបានត្រូវគេដាក់ទៅនៅក្នុងក្រុមមនុស្សទៀតដែលជាក្រុមមិនបង្កើតបញ្ហាហើយក៏មិនមែនជាអ្នកដោះស្រាយអត់ទេតាមកតិរបស់អ្នកប្រាជ្ញគាត់ពិចារណាយូរទៅគាត់ថាមនុស្សដែលក្រៅសង្គមដែលគេចាត់ទុកខ្លួនគេថាគេមិនដែលបានធ្វើអំពើអាក្រក់ប៉ុន្តែគេមិនខ្វាយខ្វល់អ្វីទាំងអស់បុគ្គលប្រភេទហ្នឹងគឺជាបញ្ហារបស់សង្គមខ្ញុំមិនដែលនៅក្នុងបញ្ហាទេខ្ញុំគឺជាមនុស្សនៅក្រៅបញ្ហានៅក្រៅដំណោះស្រាយហើយគឺនៅក្រៅបញ្ហាទៀតអ្នកប្រាជ្ញបណ្ឌិតលោកពិចារណាទៅលោកថាមិនមែនចឹងឲ្យតែអ្នកមិននៅក្នុងក្រុមនៃការក្រុមដែលដោះស្រាយឲ្យតែនៅក្រៅក្រុមហ្នឹងគឺជាបញ្ហាហ្នឹងហ្មងបញ្ហាអីក៏បញ្ហាដែលយើងត្រូវដោះស្រាយខ្ញុំនៅក្រៅសង្គមខ្ញុំអត់ទទួលអីអានោះមិនបញ្ហាដែលយើងត្រូវដោះស្រាយពលរដ្ឋបែបចំនួនតែអត់ទទួលអីទាំងអស់នឹងមិនជាបញ្ហាកាលណាអ្នកមិននៅក្នុងផ្នែកនៃបញ្ហានៅក្នុងផ្នែកនៃដំណោះស្រាយបិទណាស់ថាអ្នកគឺជាបញ្ហាដែលពួកយើងត្រូវដោះស្រាយទាំងអស់មានមនុស្សខ្លះក៏អត់យល់ឯងត្រង់ចំណុចហ្នឹងដែលខ្ញុំនិយាយថារាល់តែស្គាល់អំពើអាក្រក់ហ្នឹងស្គាល់ថានេះអំពើអាក្រក់នេះអំពើល្អហ្នឹងពិបាកផងប៉ុន្តែពួកអ្នកគិតពិចារណាលើអត់ទៅនៃបញ្ញារបស់គាត់កាន់តែស្គាល់ទៅគាត់ស្គាល់ថាស្អីជាភាពអសកម្មជាហេតុនាំទៅរកសេចក្តីវិនិច្ឆ័យស្អីជាហេតុជាភាពសកម្មនាំទៅរកសេចក្តីរីកចម្រើនគាត់យល់ច្បាស់ពីព្រោះការពិចារណាយូរទៅកាន់តែល្អមានមនុស្សខ្មែរច្រើនណាស់បងប្អូនគាត់អត់ខ្វល់ខ្វាយពីរឿងសង្គមហើយបើយើងថាគាត់នឹងគឺជាបញ្ហាដែលយើងត្រូវដោះស្រាយអ្នកនឹងគឺជាបញ្ហាទាំងអស់តែពួកយើងត្រូវដោះស្រាយគាត់និយាយថាទៅក៏មកនិយាយថាខ្ញុំជាបញ្ហាខ្ញុំគ្មានបញ្ហាអ្វីទេអ្នកបញ្ហានោះគឺអ្នកលួចទៀតអ្នកក្រែម៉ូតូអ្នកបំផ្លាញសង្គមខ្ញុំអ្នករួចខ្លួនដូច្នេះខ្ញុំមិនមែនបញ្ហាទេអ្នកមិនបាច់មកដោះស្រាយខ្ញុំទេបងប្អូនសង្គមមួយដែលមានចំណាយលឿនច្រើនណាស់មានតែលៀងដើរជើងមួយដែលបញ្ញាក្អែកមកកម្មអញ្ចឹងមិនថាបញ្ញាក្អែកអត់បញ្ហាបងប្អូនស៊ីហេតុដីវាដែររួចហើយយករួចតែខ្លួននេះគឺជាអំពើអាក្រក់ពេញតំណឹងមកណាចឹងខ្ញុំនិយាយថាគាត់តែស្គាល់អំពើល្អនឹងពិបាកផងបើអំពើល្អដោយលោកគ្រូធម្មវិការនិយាយអំពើអាក្រក់ដោយលោកគ្រូធម្មវិការនិយាយអានឹងស្រួលណាស់ទើបនិយាយលោកតាបណ្ឌិតគឺបុគ្គលដែលមិនប្រព្រឹត្តអំពើអាក្រក់មិនលួចគេមិនកាប់គេចេះធ្វើគាត់ធ្វើទៀនមិនជួបគ្រឿងញៀននឹងហើយជាលក្ខណៈទី1របស់បណ្ឌិតអានឹងជាអំពើអាក្រក់ខ្លួនឃ្លាតទៅបងប្អូនអំពើអាក្រក់ល្អិតទៅធំដែលយើងជាមនុស្សយើងពិចារណាឃើញគ្រាន់តែទៅសំណងក្នុងវត្តខ្លួនឯងរស់នៅលើផែនដីដែរអត់វល់
lương cái ra khá tư là lại nông bạc bóng từ việc anh đây chết gọi kết là lương luôn ai anh nói chứ ông mơ anh khó nó không ổn thế nó mà nói cả bài hai nè vậy ở cả bài hai mất luôn nên nó thành công ao tầm biên lương giờ chắc chở bọn cái bọn trên kiến cái do bạn là con cái luôn đây là đây là cái này nên mình thì ông mơ đó chẳng qua cả chẳng nói tìm mùi ấy cứ cái bài hai để dương thân kết tình trạng nào cũng từng hai còn cái này qua làm bữa nó bị xuống á qua làm bữa là nó xuống là ọt xuống đấy bằng ổn còn cái qua cả ấy nó sẽ nó bị bát nó bằng ổn trong lớp của tiền họ mai ơi ra nó bằng ổn tăng tiền nhất là start từ vô dương hơi dối á quát ra thì cắm chỉ mua những cầm đất là bằng nhóm đây gì khác mai ơi bằng cả cồn á bằng tâm tại bằng cả nó bằng ổn đó cho nó quân anh khơi bằng ổn không biết quân nó quay chân ó cùng không quay tận nhắc phải tham dự nhắc quan thơ dương hỏi còn là quân dân bản đi nhắc là con phải chôn viện to to thì nhắc là còn là đào bê chứ còn là chôn viện to còn tên là môn mòn hiệp rất nhông mỏng nên lúc Việt Nam anh mang giấy không ai ở ập quân nhưng thằng ông à tu à mình à và tôi bay mình miền quân bị bên nào màu cả đói nó nghỉ ai được ọc quân nơi bên là mình tè mà xuống mình luôn mình tè vào nên mình mong lượt quân thế này mà nó tập vợ ấy mỗi tầm lượt quân cứ xóm quân nuôi đang ngày đang mỏng ọc quân này một thời chẳng bạn là cái đằng quân và tôi bay chỉ bị một máu ông thì ho mình nhân quân lượt cầu nữa mình ọc quân là ngày đang mỏng ngày tè mà xuống nó ọc mỏng vì luôn còn hai cái việc ác mà dùng nó bằng mình bắt luôn này bông ôn bị cha nam bị ca là tôi có trời nữa bị cha nam ở ăn câu á vì biết cút bia dương sông dương nơi nơi vì biết mà cút bia đã bay sông dương nơi họ hai bông ôn bị cha nam từ bọc bia nữa không ca bằng cả câu ta bông ôn kết bị được vậy vì nhắc đây là quân này tôi một kia là được kén mà đây là bông ôn chắc ta bằng cả câu ta bông ôn dây kia được anh dây kia được câu thì ná tôi phải ăn câu còn vì ăn mà nâng màu cuốn kia chăm sông bóng ôn cho từ nâng trong tây rồi bóng ôn đuổi canh chăm cá thì ná vì ăn miên mà nè ta bóng ôn vì nhắc đây bóng ôn dây kia được này vậy đó về cái băng đó mai cho con này nó về cái băng đó ta cả tôi vừa này cho đúng cái điệp luôn được này con áo thì dây từ được câu chắc đá mà lên nó một tơ về hiện anh ấy kia đương TV để dương trời thành gì mai ấy ai thành biết quân ở đây ai thành ấp quân mà to thành biết nơi cái đại côn mà tung trong tây của bao mai ơi nơi ta chỉ chầm côn nông bốc hát đàm bay cuốn ai ấp quân tàu hầu à bên mà can có ấp quân à bên trong tăng thì nông cô là một thôn của đó là ấp quân ba con thưa đàm bay con nhỏ cho luôn nhất ai chứ hai ba con cho tầm chầm nè ta bị chầm nên họ mơ ta của mình bao nhiêu nó bằng một là ó đen sòn khẳng bên nam mình tập rồi nó bằng một là ó đen sòn khẳng mà cái con ó à con ó hạt tôn con ó tiền bánh bên vậy đây mà tâm nhảy bằng một anh đang sắp bắt cái ba tôn mà rơi kia rồi thái mai ơi anh nam có tay rồi anh nhân cả tôi có tay đó bánh bên vậy đâu như là ó đen sòn khẳng mà đai ở đâu đây thì còn cả còn tới chịu thương ó cốm có tới chịu thương ó như vậy đôi quan tâm này quan gì khác tôi bay dạng na còn đời tôi bay dạng na còn đời không có gì dạng na biết tôi bay dạng na còn đời